ុណសូរិយាសូថាតើត្រូវចំណាយរយៈពេលប៉ុន្មានដើម្បីបដូរការគិតរបស់មនុស្សនិយាយជារួមនិយាយដោយឡែកគឺមនុស្សចំនួនពេលឃើញថាក្មេងៗគឺកណាសម្ដៅអាយុ29រហូតដល់35ឆ្នាំស្ដាប់ពធឬស្ដាប់ការលើកទឹកចិត្តបែបពុទ្ធសាសនាគេសើចហើយក៏និយាយថាក្មេងសោះហ្នឹងហេតុអ្វីគ្រប់យ៉ាងវាកើតពីហេតុបើមិនមានហេតុវាមិនកើតឡើងទេនៅពេលដែលយើងយល់ដំបូងបើយើងយល់ពិតប្រាកដយើងយល់ចេញពីក្នុងហើយមនុស្សដែលយើងត្រូវទូនមានមុនគេគឺខ្លួនយើងខ្លួនយើងនឹងតម្រង់ឲ្យវាមានលំនឹងខ្លួនឯងរហូតដល់យើងលែងមានអារម្មណ៍ថាខ្មាស់គេបើសិនជាយើងយល់ត្រូវហើយនៅមានអារម្មណ៍ថាខ្មាស់គេណាអញតែម្នាក់ឯងចឹងមានន័យថាយើងយល់មិនតាន់បានល្អមែនទេនេះយើងគ្រាន់តែយល់ជាលក្ខណៈ concept ជា idea ក៏ប៉ុន្តែនៅពេលដែលយើងយល់ថាធัวនឹងល្អមែនទេមានន័យថាអាសកម្មភាពយើងចេញទៅជាយើងហ្មងជាយើងហ្មងណាដូចអាព្យាយាមនិយាយការពិតហ្នឹងញាតិខ្ញុំមិនដឹងអាទៅឈប់មិនទេឈប់វាអត់កើតមិនខ្វះឯញាតិខ្ញុំគាត់ខ្លាចហើយគាត់ចិត្តតែប្រាប់អាកុំឲ្យនិយាយអីចឹងណាអរគុណគាត់និយាយមែនទេតែប៉ុន្តែអាហ្នឹងអាឃើញថាជាអាហ្នឹងវាទៅជារឿងដែលយើងត្រូវធ្វើហើយហ្នឹងការនិយាយបញ្យលការពិតហ្នឹងជារឿងដែលយើងត្រូវធ្វើហើយហ្នឹងអាខ្លាចហ្នឹងក៏ទុកម្ដុំអាខ្មាស់គេហ្នឹងក៏ទុកម្ដុំហើយហ្នឹងវាលែងមាន feeling ថាជ្រុលនិយមឆ្វេងតើឯងអាពាក្យហ្នឹងលែងអា fake ថ្មហ្មងឥឡូវពាក្យហ្នឹងលឺយូរហើយឮមើលតាំងពីឆ្នាំ2000ណាតុងឆ្នាំ2000មកឥឡូវវាជិត20ឆ្នាំចាប់ផ្ដើមនិយាយហ្នឹងខ្លះគេថាអាថ្មហ្នឹងវាឆ្វេងតើឯងទៅជ្រុលតើឯងទៅខ្លះគេថាអាថ្មហ្នឹងក្រំដកព្រលឹងទៅឯងកាលហ្នឹងវាចេះតែគិតដែរហ่าមិនចេះប៉ុន្តែពេលយើងយល់មែនទែនទៅពេលហ្នឹងវាលែងនឹងហើយញាតិញោមខ្លះគាត់យកមកនិយាយថាអង្គនេះថាអាត្មានិយាយអង្គនោះថាអាត្មាចេះអាត្មាច្រើនដល់ប្រធានបទមិនសូវស្ដាប់គាត់ដល់ចប់ទេព្រោះវាអត់ផ្លែកវាអត់ផ្លែកណាអាត្មាគិតថាមនុស្សអញ្ចឹងហ្នឹងធម្មតាទៅតែអាត្មាគាត់នៅរឿងត្រូវធ្វើអាត្មាត្រូវពយល់ញោមមិនអារឿងគេនិយាយមិន I don't care អត់វាចំណាយពេលអត់ប្រយោជន៍ទៅគិតថាគេនិយាយវាយើងមិនហ្នឹងណាផ្ដើមដំបូងវាគិតខ្លះដែរតែមិនមែនអត់ទេគិតនឹង how people say មនុស្សនិយាយពីអីនិយាយអញហ្នឹងថាម៉េចអីហ្នឹងគិតតែគិតទាំងខ្វល់មានបានសុខអីអត់ទេខ្វល់ហើយដល់ពេលឥឡូវនេះយើង feel របស់យើងហ្មងនិយាយទៅជា feel របស់យើងធម្មតាវាជា naturalវាទៅជាសាមញ្ញធម្មតាទោះបីព្យាយាមថាកុំនិយាយអីជាងការគាត់តែពេញទឹកចិត្តគាត់មកផ្លេតប៉ុន្តែដល់បាត់សមោលគាត់បន្តិចទៅនិយាយទៀតព្រោះស្អីវាទៅជា routine របស់យើងហ្នឹងវាទៅជាធម្មតាហ្នឹងចង់ណាថាឆ្វេងថាទៅចង់ណាថាស្ដាំថាទៅនោះតែសំខាន់យើងដឹងថានឹងត្រូវវាលែងខ្មាស់ទៅវាលែងអីទៅរាល់ថ្ងៃហ្នឹងគេតែនិយាយនោះទោះបីជាទៅកន្លែងណាក៏ដោយទៅកន្លែងធម្មទេសនាកន្លែងណាមិនដឹងទេនិយាយតាមវិធីបុណ្យតាមផ្លេតឲ្យទាញមករបៀបថ្មវិញទេហៅថាបុណ្យចម្រើនបុជនក៏ដោយបុណ្យស្អីណាស់មកនិយាយបន្តិចតាមគេអារបៀបរបស់គេបុណ្យហ្នឹងវាចេះបន្តិចមកភ្លុបចង់ឲ្យញាតិញោមយល់ការពិតទៀតទៅហ่ะវាពីមុន
ទៅទេត្រូវត្រៀមបុននេះទេអីបើមិនទេចឹងគេថាយើងអញ្ចេះគេថាយើងចុះថាមែនតាមជនបទតាមកន្លែងខ្លះឧទាហរណ៍ថាបុណ្យកតញ្ញូគេឲ្យនិយាយតែពីកតញ្ញូហ្នឹងបើមិនចឹងគេថានិយាយគោឆ្លើយក្របីប៉ុន្តែនិយាយឲ្យគេបន្តិចតែដបង topic ដបងបន្តិចបុណ្យហ្នឹងអញ្ចេះអញ្ចេះអញ្ចេះបន្តិចតែប៉ុណ្្នឹងហ่ะរួចទៅមករបត់ខ្មាស់វិញអាត្មាចង់ឲ្យញាតិញោមយល់មិននិយាយចឹងវិញវាលែងខ្មាស់ទៅចង់ណែឯងថាអាត្មានិយាយខុសប្រធានថាទៅបើថប់បំណងរបស់អាត្មាអាត្មាចង់ឲ្យញាតិញោមយល់រឿងអីវាទល់តែអញ្ចឹងណាប៉ុន្តែពេលដបងខ្មាស់ដឹងថាអ្នកទាំងអស់គ្នាតែចាប់ផ្ដើមដបងនោះមិនហ៊ានទេមានញាតិញោមខ្លះគាត់មករៀនធัวនៅកន្លែងអាត្មានោះនៅពោធិ៍សាត់នោះគាត់ហ៊ានអត់ឲ្យដឹងគេមករៀនធម៌ទៀតគាត់ជ្រះថ្លាដំបូងហ្នឹងគាត់អត់ឲ្យដឹងថាគាត់មករៀនធម៌ទេគាត់ពាក់អាវធំពីក្រៅអញ្ចឹងទៅធ្វើដូចគាត់ជិះម៉ូតូទៅនេះទៅធ្វើកាយនេះឯណោះអញ្ចឹងដល់ចិត្តវត្តបានគាត់ដោះអាវធំនឹងចេញយកអាវសហ្នឹងចូលមករៀនមកហើយគាត់ប្រាប់ត្រង់គាត់ថាដល់ពាក់ហ្នឹងពាក់ប្រឡំគេទេអត់ចង់ឲ្យអ្នកណាដឹងថាមករៀនធម៌ពោះកាលហ្នឹងគាត់ក្នុងអាយុ40ជាងអីប៉ុណ្ណឹង40មិនតាន់50អញ្ចឹងបានថាក្នុងសង្គមបរិយាកាសយើងនឹងអារឿងធ្វើល្អនេះมันងាយមែនហ្មងដោយសារអីដោយសាររឿងហ្នឹងវាធ្វើតិចគ្នាពេកតិចគ្នាពេកដល់តិចគ្នាពេកវាទៅជាសម្ពាធតែបើគេទៅផឹកស្រាគេទៅអាឡេអាឡូពេញនឹងរំប៉ាត់មកសៅគ្នាគ្រោះថ្នាក់ចរាចរណ៍អីមិនសូវហ៊ានណានិយាយចាអីហើយយល់ថាត្រូវទៅគ្រប់គ្រងគ្នាធ្វើពេញប្រទេសអញ្ចឹងបានស្មានថាវាអត់មានរឿងអីក្រៅពីការពង្រឹងខ្លួនឯងទេនេះសំណួរនេះថាធ្វើម៉េចទៅប្រហែលឆ្នាំទៅអាមាឈប់គិតថាប្រហែលឆ្នាំហើយពីមុនអាមាជាគិតថាប៉ណ្ណេះប៉ណ្ណោះអីចឹងដែរតែលោកអត់គិតទេដោយព្រះសម្មាសម្ពុទ្ធព្រះអង្គគិតមានពេលប៉ុណ្ណាធ្វើប៉ុណ្ណឹងហើយទុកទៅសាវកណាដែលមានសមត្ថភាពយកធัวព្រះអង្គពយល់តទៀតទៅដូចអាមាហងនិយាយហងថ្ងៃហ្នឹងបានថតទុកនៅលើเพจនៅលើ YouTube អីចឹងទៅស្ដាប់បានប៉ុណ្ណាប៉ុណ្ណឹងសិនទៅជួនកាលអ្នកខ្លះនៅខឹងថ្មឡើយគេមិនតន់ស្ដាប់ទៅដល់ថ្មងាប់ទៅមកគេស្ដាប់មនុស្សយើងច្រើនអញ្ចឹងនៅរស់អញ្ចឹងមិនតន់ចូលចិត្តហ្មងនេះវាទៅនឹងមនុស្សហ្នឹងដល់ពេលស្លាប់ទៅអូគេលើកអូព្រះអង្គគ្រូខ្មោចព្រះអង្គគ្រូសន្តិជានិយាយត្រូវបានអញ្ចឹងចឹងឯងអ្នកប្រាជ្ញពីដើមអញ្ចឹងតែនិយាយគេលើកអូមិនដាច់ជួនណាតអូតិគុណគ្រូជុំអូនេះនោះអីចេះចុះណាសិនអ្នកប្រាជ្ញប៉ុន្តែសួរប្រវត្តិការលោកនៅពីណាស្អប់លោកខ្លះអ្នកជេរមិនដាច់ជួនណាស់មកតិចណាស់ពិសេសអ្នកបុរាណនេះជេរលោកប្រមាថលោកសិលលោកធ្លាក់នរកធ្លាក់ប្រែតអស់រឿងត្រែប្រែបត្រៃបិដកអីចឹងប៉ុន្តែពេលពួកគាត់ស្លាប់អស់ទៅបានគេធ្វើស្ដាយអញ្ចឹងបានថាវប្បធម៌មួយហ្នឹងដូចមិនល្អថ្មអត់ចង់ធ្វើអ្នកក្លាហានពេលងាប់អីសោះនេះអត់មានចង់បានអីតិចទេអញ្ចឹងបានអត់មានដែលគិតថាអូងាប់ហើយគេត្រូវដាក់ចែកដីអាម៉េចត្រូវដាក់ណាខ្សោះមកកម្រិតចឹងចឹងតើណាទៅទៅវាអត់បញ្ហាអីទេបើងាប់ហើយគេមិនអោសចោលទុកស្អុយហ្នឹងទុកទៅមិនដឹងយើងច្រើនណាស់ឲ្យគុណតម្លៃខ្មោចជាងមនុស្សរស់នៅទាំងឪពុកម្ដាយយើងក៏ចឹងដែរនៅរស់ចឹងមិនសូវចេះសំណោះដល់ស្លាប់ទៅធ្វើបន់ធំមកតែអញ្ចឹងហ្នឹងបានព្រះអង្គថាអសារេសារមតិណោណាបុគ្គលអបអិតបញ្ញាតែងសម្គាល់ថាសារៈក្នុងរបស់ដែលវាអត់សារៈហើយលះបង់ចោលរបស់ដែលជាសារៈទៅវិញ
ឧទាហរណ៍ដោយពុកម្ដាយយើងអញ្ចឹងអ្នកដែលត្រូវគិតគឺអ្នករស់ហ្នឹងហើយស្លាប់ហើយមួយឆ្នាំធ្វើបុណ្យម្ដងតាមប្រពៃណីអាហ្នឹងអូខេអត់អីតែអ្នកត្រូវគិតអ្នករស់ម៉ែយើងរស់ដូចថ្មគិតញោមស្រីរស់នៅអញ្ចឹងញោមប្រុសធ្វើម៉េចយ៉ាងច្រើនផុស Facebook រំលឹកគាត់អីអញ្ចឹងប៉ុណ្ណឹងមិនស្អីទេនឹងទៅធ្វើអីគាត់ព្រោះមនុស្សនៅរស់យើងអាចចរចាគ្នាបាននិយាយគ្នាបានចូលរួមធ្វើកិច្ចការជាមួយគ្នាបានតែស្លាប់ហើយយើងចរចាគ្នាមិនបានទេអញ្ចឹងបានតែយើងមកផុសមួយថាយើងគួរតែកែប្រែកំណត់រឿងរិះគន់ជន់ឈ្លីរិះគន់ស្ថាបនាវាជារឿងមួយប៉ុន្តែរិះគន់ជន់ឈ្លីកំទេចគ្នានោះមិនគួរទេពីព្រោះវាចេញទៅការឃាតព្យាបាទគ្នាມັນល្អឯងបើទោះវានៅមានក៏វាតិចមកកុំឲ្យវាច្រើនពេកហើយបង្កើនការចេះលើកទឹកចិត្តគ្នាផងលើកទឹកចិត្តកន្លែងត្រូវមិនលើកអាខុសឯងបើឃើញគ្នាធ្វើត្រូវហើយយើងលើកទឹកចិត្តគ្នាទៅជួយ share គ្នាទៅហ្នឹងហើយ share តែកន្លែងខូចក្នុងមនុស្សម្នាក់វាមានកន្លែងល្អដែរតាហ្នឹងដូចអាត្មាអញ្ចឹងមនុស្សណាមួយដែលអាត្មាគិតថាមិនគួរ share អាត្មាអត់ share ទាំងអស់ទោះបីកន្លែងល្អក៏អាត្មាអត់ share កន្លែងអាក្រក់ក៏អាត្មាអត់ share មិនមែនទៅចាប់ចំណុចខុសយកមកវិញមើលលើផេកមកបើកន្លែងល្អអាត្មា share ដែរហ្នឹងបើមានអាក្រក់ក៏ share ដែរមនុស្សម្នាក់តដែលនោះតែបើមានកន្លែងខ្លះដឹកនាំគេខុសច្រើនដូចមង្គលភ្ញាក់ផ្អើលហ្នឹង share ខ្លះតែបើជាបុគ្គលស្គាល់ច្បាស់មានកំណត់ព្យាបាទទៅ share អាត្មាមិនដែរ share អត់ហ្មងពីព្រោះនៅក្នុងមនុស្សម្នាក់ហ្នឹងជួនកាលយើងអកតៈចំពោះគាត់គាត់មានកន្លែងល្អដែរមិនក៏យើងអត់ share ឃើញទេហើយយើងជាទៀមទាជាឈ្មោះមនុស្សល្អចុះកន្លែងល្អមិនក៏យើងមិនជួយគ្រប់គ្រងចាប់បានតែកន្លែងខុសហើយយើងចេះតែទៀមទាជាមនុស្សល្អតែវាគ្មានល្អអីទេបឋជននឹងគាត់ល្អតិចល្អច្រើនតែមិនតន់អស់ពូជនៃសេចក្តីអាក្រក់ទេភ្លេចស្មារតីតន្តិចខុសតែលើនឹងមួយទៀតចាស់កូនវិឆ័យឯរស់នៅខេត្តពោធិ៍សាត់សួរថាតើធ្វើយ៉ាងណាទើបអាចបញ្យលមនុស្សដែលជឿងប់លើកម្លាំងក្រៅខ្លួនបានព្រោះម្ដាយនិងមីងខ្ញុំជាច្រើនជឿខ្លាំងលើលោកតាសន្ធិទ្ធរូបថាអាចដឹងអ្វីស្ទើរគ្រប់យ៉ាងច្បាប់បំផុតគឺគ្រូសន្ធិទ្ធរូបនោះបាននិយាយថាពូរបស់ខ្ញុំដែលបានស្លាប់អស់រយៈពេលជាង1ឆ្នាំហើយវិញ្ញាណរបស់គាត់មិនអាចទៅណាបានឡើយគឺនៅតែវិលវល់នៅក្បែរផ្ទះតើពិតឬទេដែលគ្រូចូលរូបនោះអាចដឹងវិញ្ញាណនោះហើយរឿងហ្នឹងមិនមែនជារឿងថ្មីទេបងប្អូនអ្នកសួរវាមិនមែនជារឿងថ្មីទេជារឿងដដែលហើយនៅពេលដែលគាត់កំពុងតែជឿអញ្ចឹងយើងទៅបញ្យលគាត់ថាក៏អត់មានសមត្ថភាពដែរពីព្រោះអីមនុស្សក្រៅពីបច្ចេកពុទ្ធហើយនិងព្រះសម្មាសម្ពុទ្ធចេញវាត្រូវអាស្រ័យកត្តា2ទី1គឺបរតោឃោសៈបរតោឃោសៈមានន័យថាការជួយរបស់អ្នកដទៃខាងក្រៅសំឡេងខាងក្រៅបញ្យលដឹកនាំទី2សម័យខ្លួនឯងនឹងមានយោនិសោមនសិការៈបើកចិត្តស្ដាប់ហើយបើថាមិនបើកចិត្តស្ដាប់ទេណា
ដូចក្អមផ្កាប់ចឹងចង់ភ្លៀងឯងពេញមេឃក្អមផ្កាប់ទៅហើយណាมันអាចសើមដល់បាតខាងក្នុងបានទេយ៉ាងណាមិញសន្តានចិត្តបុគ្គលដែលមិនបើកចិត្តស្ដាប់ទៅបីព្រះមកទៀតក៏អញ្ចឹងដែរក៏អញ្ចឹងដែរហើយគាត់ទៅជាយ៉ាងហ្នឹងក៏បងត្រូវកប់បីយល់ថាសង្គមយើងយ៉ាងម៉េចយើងយល់សង្គមយើងកាន់តែច្បាស់ហើយបងក៏កាន់តែយល់ច្បាស់ថាហេតុអីបានអាត្មាចេះតែនិយាយរឿងពិតហ្នឹងហើយសួរថាការពិតហ្នឹងត្រូវគេបិទមិនខ្លះក្នុងសង្គមយើងដោយគេយកតែពិធីយកទៅធ្វើឲ្យពួកគាត់ជឿអញ្ចេះជឿអញ្ចោះជឿអញ្ចេះជឿអញ្ចោះបានសេរីសួស្តីអញ្ចេះបានសេរីសួស្តីអញ្ចោះសូត្រមន្តអញ្ចេះបានសេរីសួស្តីសូត្រមន្តលើករាសីចុះឡើងចុះឡើងសិតតែរឿងនំទៅរស់អាចណុចហ្នឹងប៉ុន្តែនៅពេលដែលយើងឃើញថាគាត់ទៅជឿគ្រូសន្ធិតអីផ្ដេសផ្ដាសអញ្ចឹងគ្រប់គ្នាក៏អាចបន្ទោសគាត់ដែរស្មានថាវាជាផលតែហ្នឹងហេតុនោះមិនសមយូរហើយហេតុណាមិនសមយូរហើយមិនសមតាំងពីណាសំតាំងពីទៅវត្តម៉េះទៅដល់អុជធូបសុំទៅហ្នឹងសំបន្តិចអដល់ចាឲ្យពួរថាអូយវាជោគជ័យអញ្ចេះអាហ្នឹងសំបន្តិចចុះឲ្យគាត់ជឿទៅលើក្រៅខ្លួនរហូតហ្នឹងបងសួរថានេះនេះនេះតែបងសួរថាម៉ែហៅបងចឹងចុះដឹងអាយុប៉ុន្មានដូចអត់ឃើញដាក់រូបខ្លួនឯងពិតផងជឿងប់លើកម្លាំងក្រៅខ្លួនស្អីក៏ក្រៅខ្លួនដែរអាត្មានេះក៏ក្រៅខ្លួនបងប្អូនដែរព្រះពុទ្ធរូបក៏ក្រៅខ្លួនបងប្អូនដែរបើយល់ថាមកថ្វាយអង្គមអាត្មានេះបានសុខជឿក្រៅខ្លួនទៀតហ្វាយគុំពពុទ្ធថាបានសុខក្រៅខ្លួនទេមានក្នុងខ្លួនណាហ្នឹងហើយអញ្ចឹងខុសហ្នឹងវាមិនមែនចាំបាច់ទៅជឿប្រកាច់ប្រកាន់ខ្មោចបានខុសនេះគឺខុសតាំងពីមករោលោកម៉េះហើយយើងវាបដោះឲ្យក្មេងអញ្ចឹងវាអត់មានចំណេះអីដើម្បីផ្ដល់ឲ្យក្មេងយ៉ាងច្រើនអូកូនហ្វាយគុំលោកទៅណាកូនសុខចម្រើនខុសបាទសុខចម្រើនស្អីហ្វាយគុំហ្នឹងវាអត់ត្រូវចឹងវាផ្សំឡើងបន្តិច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 អញ្ចឹងបានឃើញបងណាទេឃើញតវ៉ាគ្នាពេលអាត្មាផុសរឿងគេទៅឡើងទៅរំកន្លែងព្រះហ្នឹងឃើញញោមម្នាក់គាត់ថាគាត់ជឿគាត់ធ្លាប់ស្រោចទឹកដោះគ្រោះអីអីតែគាត់មិនគ្រប់គ្រងអាហ្នឹងទេគ្រាន់វាខុសគ្នាបន្តិចតាលំដាប់ហ្នឹងវាខុសគ្នាបន្តិចតាមួយវាដល់រឿងជ្រុលមួយយើងនៅឧទាហរណ៍10យើងដល់3ដល់4ដែរហើយគ្រាន់វាមិនតាន់ដល់ឡាខ្លាំងតាឲ្យតែជឿរបស់ក្រៅខ្លួនថានំសេចក្តីសុខមកឲ្យគឺសត្វតខុសមេគាទាំងអស់ពីព្រោះអីពីព្រោះវាមិនមែនរឿងពិតពពុតប្រាប់រឿងហ្នឹងតាំងពីព្រះអង្គមិនតាន់បានត្រាស់ម៉េះពេលនាងសជាតាទៅបន់អរិយអ្នកតានៅដើមជ្រៃនោះសុំកូនដល់លបានកូនកប់ជួនមុនថ្ងៃព្រះអង្គត្រាស់ដឹងហ្នឹងព្រះអង្គមកនោះហើយពេលហ្នឹងព្រះអង្គមានពលឺស្បែកល្អរស្មីចេញមកចឹងទៅក៏គិតថានឹងជាទេវតាដែលយើងបានគុណដោយដកកូនដោយសារទេវតាហ្នឹងព្រះអង្គឆ្លើយប្រាប់ត្រង់ភ្លាមថាមនាលសជាតាយើងមិនមែនជាទេវតាយើងមិនមែនជាអរិយមិនមែនជាព្រាយបិសាចយើងជាអ្នកបួសកសាងបារមីធម្មតារីអ្វីដែលអ្នកមាននាងបានមិនមែនដោយសារយើងទេដោយសារបុណ្យរបស់នាងប៉ុណ្ណោះទេប្រាប់តាំងពីព្រះអង្គតាន់បានត្រាស់ឃើញទេជិបបើមនុស្សមានសណ្ដានអាក្រក់វិញឃើញគេយកទៅបូជាអញ្ចឹងគេជាប្រពន្ធសិទ្ធិទៀតមិនដឹងតម្លើងរឹកខ្លួនឯងម៉េចអាហ្នឹងគេហៅបដ ாய் ចាក់បដ ாய் ងាប់ជឿងាប់ហ្មងប៉ុន្តែដល់ជួបមនុស្សមានបេះដូងស្មោះដូច
ព្រះសិទ្ធត្ថកាលនោះមិនទាន់បានត្រាស់ប៉ុន្តែព្រះអង្គមានបេះដូងស្មោះប្រាប់ត្រង់ពេលមនុស្សខ្លះប្រាប់ត្រង់ខឹងហ្នឹងខ្វះហ្នឹងហើយប៉ុន្តែព្រះពុទ្ធព្រះអង្គមិនខ្វល់ថាណានាខឹងឬអត់ទេសំខាន់គឺនិយាយត្រង់និយាយត្រូវនាំផ្លូវគេឲ្យត្រូវគេមិនត្រូវអាហ្នឹងរឿងរបស់គេអ្នកនិយាយត្រង់គ្មានបំណងប៉ះពាល់ទេតែក៏មិនខ្លាចប៉ះពាល់ដែរមានន័យថាម៉េចមិនមានបំណងប៉ះពាល់ប៉ុន្តែគ្រាន់តែនិយាយពិតឲ្យអ្នកដែលគួរស្ដាប់បាននឹងស្ដាប់បានអញ្ចឹងបើពាក្យដូចអានិយាយទាំងអស់នេះបើសិនជាវាខុសដូចអ្នកថាមែននោះមិនមែនអ្នកទាំងឡាយខ្លះចង់ស្លាប់ឲ្យគាត់ចង់រស់វិញដោយសារស្ដាប់អានិយាយទេប្រកបជាមានតម្លៃអីហើយឃើញទេខ្មែរជួបច្រើនឯអ្នកលែងចង់រស់ហើយខ្លាចជាចង់លែងចង់ស្លាប់វិញដោយសារស្ដាប់អានឹងឯងខ្លះកើតទុកខ្លាំងក៏ថយមកជាអ្នកមានស្មារតីវិញក៏ដោយសារបានស្ដាប់សួរថាម៉េចបានគេបានប្រយោជន៍តើវាអាក្រក់មែនណាតើវាខុសមែនដាក់គិតតែបន្តិចតែប៉ុណ្ណឹងយើងដឹងថាវារឿងអីប៉ុន្តែឲ្យគិតឃើញម៉េចបើគាត់មិនដែរបើកផងដូចថាក្អមផ្កាប់ចឹងប៉ុន្តែពេលហ្នឹងអញ្ចឹងពេលណាមួយឧបនិស្ស័យដល់ទៅគាត់មិនស្ដាប់ស្មារតីគាត់ទៅស្ដាប់អ្នកផ្សេងក៏បានដែរសច្ចៈធម៌វាមិនខុសគ្នាទេខុសតែអ្នកនិយាយទីហោរាអាត្មានិយាយរឿងពិតចឹងទៅបើយើងទៅជាមួយនឹងអាត្មាទៅថ្ងៃណាមួយគាត់មានអបអនស័យគ្រប់គ្រាន់ក៏ទៅស្ដាប់អ្នកផ្សេងទៅប៉ុន្តែក្នុងរឿងហ្នឹងទៅដែរអត់មានលើសហ្នឹងទេដូចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងរឿងហ្នឹងនៅណាប្រោះមិនតាន់បានចាំពុទ្ធក្រោយទៅនៅម្តូលក្នុងសង្សារវដ្តកើតចាស់ឈឺស្លាប់សិនចឹងទៅនឹងដល់ពេលហើយបានជ្រះថ្លាជាមួយពុទ្ធអង្គនេះអង្គនោះទៅដល់ស្ដាប់ធួរហ្នឹងទៅដែរហើយឃើញអរិយសាវកខ្លាំងលោកថាការនោះខ្ញុំអាឡ័យតែប្រមាទធួរនឹងមានតាំងយូរតាំងពុទ្ធមុតហ្នឹងមិនអត់ស្ដាប់ហ្នឹងហើយមិនអីទេបងប្អូនតាមដំណើរចឹងទៅពីព្រោះអ្វីដែលវាទៅជាការជឿខ្លាំងងប់ខ្លាំងហ្នឹងវាមិនមែនទៅជាការចាប់ផ្ដើមទេវាដូចជាផលទៅហើយអាហ្នឹងហ៎តែអ្វីដែលជាសាងមកសង្គមឲ្យគាត់ចឹងមកទាំងខ្លួនគាត់ក៏អត់មានបញ្ញាក្នុងការគិតផងសង្គមឲ្យតែយ៉ាងឲ្យទៅបន់ស្ដាប់មីក្រូមកសូមអញចេះសូមអញចេះសូមអរញាតញោមមកប្រកេនចានយ៉ាងច្រើនអាត្មាសុពវៈទសាពមង្គលាំងបន្តិចកុំឲ្យវាសោះអង្គើយពេកតែប៉ុណ្្នឹងហងៃនៅកន្លែងហ្នឹងសូត្រហ្នឹងគ្រាន់តែថា thank you for your food អីប៉ុណ្្នឹងបន្តែឲ្យសូត្រឲ្យញោមបានអីនោះដូចកុហកខ្លួនឯងចេញទៅកុហកហ្មងឲ្យតែសូមបានចេះសូមបានចុះឲ្យតែសូត្រសូមចេះសូមចុះហ្នឹងខ្លួនឯងហ្នឹងអញនិយាយអាពាក្យអត់ពិតទៀតអាលោកសូមបែរតែសូត្រទេអត្តលទ្ធិមួយអាក្នុងក្លែងផុតប៉ុន្តែវាជាមរួយមិនដឹងរស់ធัวអីសូត្រវាខុសហ្នឹងអ្នកទាំងឡាយទាំងបរោះទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគទៅធัวពុទ្ធអត់និយាយចឹងផងបរិជននមិទាំងរូបังរូបគឺជាទីប្រជុំនៃរោគឃើញច្បាស់ច្បាស់ចេះតែមានរូបវាមានរោគធម្មតាហ្នឹងពុទ្ធហើយយើងនេះសូមកុំឲ្យមានរោគប្រឆាំងព្រះអង្គបាទសូមឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រះអង្គថាខណ្ឌ5ជាទុកឯងប្រឆាំងពុទ្ធរហូតឲ្យតែឲ្យពលហ្នឹងឲ្យតែសូមដល់កន្លែងណាអាត្មាឬគៀសចិត្តហ្មងកាសពុទ្ធវិញចេះហើយមកទៅជាចង្អស់ទៅសូមបានសេចក្តីសុខអីអ្នកទាំងឡាយទាំងបរិសុទ្ធទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលកុំឲ្យមានរោគចូលចម្រើនក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងអ្នកទាំងឡាយគ្រប់គ្នាឲ្យបានសុខមិនទៅគ្រប់គ្នាសាទុកហ្នឹង
ឲ្យកំណត់ដឹងវិញបានរោគនឹងវាថយប៉ុន្តែវធនឹងគេសូត្រគ្រប់តែគ្នាអញ្ចឹងតែមិនតាន់រកធัวថ្មីណាសូត្រអ្វីបើព្រះរហន្តលោកតន្តិញណាប្រាថ្នាអីប្រាថ្នាចង់បានអីបានលោកថាអេវង្សអតចប់អាម៉េចម៉េចអាបានអញ្ចឹងលោកខ្ជិលថាច្រើនមកជាមិនតាន់បានទេមិនដឹងថារੋវិធីអីឯងព្រោះយើងរាល់ថ្ងៃវាច្រឡំសូត្រធัวវិញអញ្ចឹងទៅជាគិតថាអស់ចឹងរៃនឹងទៅពីអាសូត្រធัวនឹងទៅសូត្រធัวនឹងនាំចឹងរៃដែរដោយបដិជ្ជសមុបត្តិអាត្មាបរៀនរាល់ថ្ងៃប្រហោះទៅមិនជាប់ចឹងធัวសម្រាប់រៀនសម្រាប់ពិចារណាក្នុងជីវិតយើងប៉ុន្តែយើងយកទៅសូត្រឲ្យអស់ចឹងរៃចឹងយូរយូរទៅអាភ្នត់គំនិតជឿរបស់ក្រៅខ្លួនឲ្យនាំសេចក្តីសុខមកឲ្យនឹងវាទៅពីនឹងទៅទៅពីពិធីកម្មទាំងអស់នឹងទៅជាសាសនពិធីមិនមែនទួពុទ្ធសាសនាទេអានោះហៅថាសាសនពិធីហ្នឹងហើយប៉ុណ្ណឹងដល់ម៉ោងហើយលើម៉ោងតិចស្មាសូមបញ្ចប់ប៉ុណ្ណេះហើយម្ចាស់សំណួរដែលមិនបានតន់លឺអាចរងចាំស្ដាប់នៅសប្ដាហ៍ក្រោយឬក៏សប្ដាហ៍ក្រោយលើកសំណួរសារឡើងវិញស្មានឹងព្យាយាមឆ្លើយបងសង្ឃឹមថាការចំណាយពេលរបស់ខ្ញុំកណាត្វានឹងបានជាចំណែកខ្លះក្នុងការដាស់តឿនឬក៏ជាពន្លឺខ្លះសម្រាប់ញាតិញោមគិតពិចារណាសង្ឃឹមថា2ម៉ោងដែលចំណាយមួយអាត្មានឹងមិនមែនជាពេលវេលាខ្ជិះខ្ជាយសង្ឃឹមថាអាចប្រើជាប្រយោជន៍បានខ្លះបាទសម្រាប់ពេលនេះខ្ញុំកណាត្វាសូមបាទសក្ការលានឹងចំណានពលា